បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះបងប្អូនគឺបងប្អូនមានវីដេអូដើម្បីចែករំលែកទៅដល់ពុកម៉ែបងប្អូនគាត់យកទៅលេងបាទតម្រុយឆ្នោតបាទជាប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនកុំភ្លេចអ្នកដែលក៏អត់ទាន់ជួយ Subscribe ណាបងប្អូនណាជួយ Subscribe នៅ Channel បងប្អូនម្នាក់មួយផងបាទហើយបើសិនជាគាំទ្របាទជួយចុច Like ដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូនម្នាក់មួយផងដែរណាបាទហើយសម្រាប់ការពីម្សិលមិញណាបងប្អូនណាសម្រាប់តម្រុយឆ្នោតដែលបងប្អូនឲ្យការពីម្សិលមិញបាទស្ដាយមែនតើការពីម្សិលមិញណាបងប្អូនបាទអញ្ចឹងមុននឹងមើលការផ្ទៀងផ្ទាត់នៅតម្រុយនិងលទ្ធផលការពីម្សិលមិញបាទបងប្អូនសូមបាទបកស្រាយនៅលទ្ធផលឆ្នោតថ្ងៃទី2នេះសិនណាបងប្អូនណាបាទមុននឹងផ្ទៀងផ្ទាត់បាទអញ្ចឹងបងប្អូនអាចមើលនៅលទ្ធផលការពីម្សិលមិញជាមួយបងប្អូនបន្តិចណាបងប្អូនណាបាទចឹងបងសូមជម្រាបនៅលទ្ធផលម៉ោង 4:30 នាទីមុនបាទសម្រាប់ម៉ោង 4:30 នាទីបាទប៉ុស A គឺចេញ28ណាបងប្អូនណាប៉ុស A គឺចេញ28បាទហើយចំណែកប៉ុស B បាទប៉ុស B គឺចេញ75បាទប៉ុស C គឺចេញ79បាទប៉ុស D គឺចេញ79បាទអញ្ចឹង79ហ្នឹងគឺចេញពីប៉ុសណាបងប្អូនណាបាទគឺចេញពីប៉ុសបាទហើយសម្រាប់លេខ3ផ្ទុំបងប្អូនអាចមើលនៅក្នុងបាទនៅលើអេក្រង់បងប្អូនដែលបងប្អូនដាក់នៅឲ្យបងប្អូនមើលនេះបាទអាចមើលបន្ថែមខ្លួនឯងបន្តិចទៀតណាបងប្អូនបាទអញ្ចឹងបងបញ្ជាក់ថាលេខ2ខ្ទង់ទេបាទអញ្ចឹងយើងផ្ទៀងផ្ទាត់បន្តិចដោយសារម៉ោង 4:30 នាទីលេខបងប្អូនគឺវាចេញត្រឡប់ណាបងប្អូនណាបាទសម្រាប់លេខ82ណាបងប្អូនណា82បាទអញ្ចឹងវាចេញ28សម្រាប់លេខព្រៃប៉ុសណាបងប្អូនបាទវាអត់ចេញបាទចេញចំវាចេញ82បាទលេខផ្ទុយវិញណាបងប្អូនណាលេខគុណបាទហើយសម្រាប់លេខពិសេសបងប្អូនក៏មាន82ដែរប៉ុន្តែវាចេញលេខបាទចេញខុសបាទវាចេញត្រឡប់វិញបាទស្ដាយមែនទែនម៉ោង 4:30 នាទីបាទសម្រាប់ម៉ោង 6:30 នាទីណាលទ្ធផលបងប្អូនបាទសម្រាប់លទ្ធផលម៉ោង 6:30 នាទីបាទបងប្អូនសូមបញ្ជាក់ជូនបាទសម្រាប់ប៉ុស A គឺមាន4ប៉ុសណាបងប្អូនណាបាទសម្រាប់ម៉ោង 6:30 នាទីបាទគឺមាន10គុតបាទ15បាទ43និង45បាទសម្រាប់ប៉ុស A បាទហើយសម្រាប់ប៉ុសបាទប៉ុសក្រោមគឺមាន01បាទប៉ុស B បាទប៉ុស C គឺចេញ95បាទប៉ុស D គឺចេញ05បាទអញ្ចឹងចេញ0បាទថ្ងៃនេះចេញ0បាទម៉ោង 6:30 នាទីបាទអញ្ចឹងចេញកៅទៀតណាបងប្អូនបាទកាលម្សិលមិញឲ្យអូកៅថ្ងៃនេះចេញកៅទៀតបាទស្ដាយមែនទែនបាទអញ្ចឹងបងប្អូនសូមបញ្ជាក់បន្តិចណាសម្រាប់ម៉ោង 6គឺតម្រុយបងប្អូនគឺអត់បានចូលទេបាទអធិស្ឋានបាទក៏សូមអធិស្ឋានផងដែរបាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃស្អែកបាទថ្ងៃទី3គឺបងប្អូនត្រៀមចេញឲ្យបងប្អូនបាទធ្វើតម្រុយរួចហើយបាទអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់បាទចង់បានឆ្នោតបាទឆ្នោតខ្មែរណាបងប្អូនណាបញ្ជាក់បន្តិចបាទចង់បានឆ្នោតខ្មែរបងប្អូនអាចតាក់ទងបាទជាប់សេវាជាមួយបងប្អូនបាទបងប្អូនគ្រាន់តែប្រាប់ពីចំណូលចិត្តបងប្អូនអ្នកដែលគាត់ចង់លេងបាទចង់លេងម៉ោងណាអីម៉ោងណាបងប្អូនអាចប្រាប់បងប្អូនបានគឺបងប្អូនធ្វើជូនណាសម្រាប់អ្នកដែលភ្ជាប់សេវាជាមួយបងប្អូនបាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃទី3គឺបងប្អូនធ្វើរួចហើយណាកុំឲ្យបងប្អូនក៏រងចាំយូរបាទយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី3បងប្អូនសម្រាប់ថ្ងៃទី3បាទត្រូវជាថ្ងៃសៅរ៍ហ្នឹងបងប្អូនណាបាទខែ4បាទតម្រុយលេខឆ្នោតបងប្អូនគឺមានម៉ោង 4 និងម៉ោង 6សម្រាប់ចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនសម្រាប់លេខថ្ងៃនេះគឺមាន4គ្រាប់ជាប្រចាំថ្ងៃឲ្យពុកម៉ែបងប្អូនយកទៅលេងកម្សាន្តបាទអញ្ចឹងបងប្អូនសូមហៅជូនតែម្ដងណាបងប្អូនណាបាទសម្រាប់លេខក្របដំបូងគឺមាន32ណាបងប្អូនបាទ32បាទហើយ27 58បាទនិង74ណាបងប្អូនណាបាទគឺមាន4ក្របនេះបាទបងប្អូនចម្រាញ់លេខល្អៗឲ្យពុកម៉ែបងប្អូនយកទៅលេងបាទអញ្ចឹងក៏សូមបាទអធិស្ឋានទុកជាមុនណាបងប្អូនណាបាទបើសិនតែមានការខុសឆ្គងខុសកន្លែងណាក៏សូមបងប្អូនអធិស្ឋានបាទព្រោះថាបងប្អូនធ្វើនេះក៏ចង់ឲ្យពុកម៉ែបងប្អូនហ្នឹងគាត់បានត្រូវទាំងអស់គ្នាទេបាទអញ្ចឹងឲ្យបងប្អូនបញ្ជាក់លេខអូខ្ទង់បន្តិចណាបងប្អូនណាបាទសម្រាប់លេខអូខ្ទង់បាទម៉ោង 4គឺមានអូ30ណាបងប្អូនណាម៉ោង 4 អូ30បាទ
ម៉ោង 6 អូសចិត្តណាបងប្អូនណាម៉ោង 6 អូសចិត្តបាទហើយសម្រាប់លេខ 3 ខ្ទង់បាទសម្រាប់លេខ 3 ខ្ទង់គឺមាន 3.72 ណាបងប្អូនណាគុណបាទគុណត្រឡប់ផងបាទហើយនឹង 5 8 កត់បាទគុណត្រឡប់ដូចគ្នាបងប្អូនអាចលេងបានម៉ោង 4 និងម៉ោង 6 ណាបងប្អូនណាបើសិនម៉ោង 4 អត់ចេញយើងអាចយកទៅលេងម៉ោង 6 បន្ថែមទៀតបានបាទហើយសម្រាប់លេខពិសេសថ្ងៃនេះគឺអត់បានបញ្ជាក់ប៉ុស្តិ៍ទេណាបងប្អូនណាគឺបងប្អូនផ្ដល់លេខពិសេស 2 គ្រាប់តែម្ដងបាទគឺមាន 32 បាទនិង 74 ណាបងប្អូនណាបាទ 32 និង 74 បាទអញ្ចឹងបងប្អូនណាដែលគាត់ចង់បានបាទលេខល្អៗជាប្រចាំថ្ងៃគាត់អាចតាក់ទងចប់សេវាជាមួយបងប្អូនបាទសម្រាប់លេខទូរស័ព្ទបាទ088នេះឬបងប្អូនអាចតាក់ទងតាមរយៈ Facebook ក៏បានដែរណាបងប្អូនណាបាទចង់ចូលជាសមាជិកបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងណាបងប្អូនណាសម្រាប់ថ្ងៃទី3បាទអញ្ចឹងក៏ជូនពរពុកម៉ែបងប្អូនហេងបាទទាំងអស់គ្នាបាទអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយទៀតបាទ